បាទវីដេអូបន្ទាប់នេះយើងមកមើលលំហាត់ទី4ដែលលំហាត់ហ្នឹងគឺជាប្រភេទលំហាត់ប្រឡងគ្រោះអនុដំណាក់កាលទី2ឆ្នាំ2024ជាប្រភេទអនុគមបាទគេឲ្យអនុគម F កំណត់ដោយ FX ស្មើនឹង X + 1លើកជាការ៉េគុណជាមួយនឹង E សេកុនដល់ X អនុគមនេះគឺអនុគមពហុធៀបសមជាមួយនឹងអនុគម Expo បាទ Expo របស់ Shell អញ្ចឹងកគេឲ្យយើងគេនេះ limit ចុងដែនកំណត់នៃអនុគមខគេនេះ derivative ទី1បន្ទាប់មកសិក្សាសញ្ញា derivative ទី1រួចរកតម្លៃបរមាធិបកសង់តារាងអធិរភាពនៃអនុគមជាអនុគមនេះក៏ឲ្យសង់ក្រាបទីឲ្យសង់ត្រឹមតារាងអធិរភាពទេឡើយយើងមើលចំណុចកមុនគេគេនេះលេខចុងដែនអញ្ចឹងយើងមើលថានេះជាប្រភេទអនុគមពហុធាហើយបើពហុធាមានន័យថាអនុគមជាមានកាណាគ្រប់ x ជារបស់ AI បានន័យថាគិតពីដកអណន្តបងអណន្តអញ្ចឹងចុងដែនកំណត់វាមានដកអណន្តបងអណន្តបាទអញ្ចឹង limit មានតែ2ទេ limit ត្រង់ដកអណន្តយើងសិក្សាមកបើយើងឃើញថាត្រង់ដកអណន្តកន្លែងនេះយើងជួសដកអណន្តចូលកន្លែង x ណាពេលនោះយើងបានដកអណន្តដកអណន្តបូក1ដកអណន្តទៅលើកសេកុនគូវាទៅបូកអណន្តវិញកន្លែងនេះគឺសេកុនដកអណន្តដកអណន្តគុណបាទដក x ទេដក x យើងជួសដកអណន្តដកគុណដកបូកអញ្ចឹងសេកុនសេកុនបូកអណន្តស្មើបូកអណន្តអញ្ចឹងត្រង់ដែលដកអណន្តគឺចេញបូកអណន្តវិញដូចថាវាគុណសញ្ញាចុះឡើងទៅវាឃើញបូកអណន្តវិញរីឯត្រង់បូកអណន្តវិញយើងជំនួសក្នុងនេះមកជំនួសមើលបាទជំនួសក្នុងនេះយើងចេញបូកអណន្តបាទនេះអឺសេកុនដកអណន្តស្មើ0អញ្ចឹងនេះតម្រង់វាអណន្តគុណ0អញ្ចឹងស្មើ0បាទយើងឃើញមិនហ្នឹងក៏បានដែរណាដូច្នេះចម្លើយយើងឆ្លើយអញ្ចឹងមកត្រង់បកដកអណន្តចេញបកអណន្តត្រង់បកអណន្តវិញចេញ0សំណួរទី1គឺប៉ុណ្ណឹងឯងឥឡូវមកចូលដល់សំណួរខបាទមកខសំណួរទីខឥឡូវខម្ដងគណនេអង្គបាទគណនេ derivative ទី1បាទសិក្សាសញ្ញា derivative ទី1រួចរកតម្លៃបរមាធិបឥឡូវចំណុចដំបូងគេយើងគណនេ derivative ទី1បាទឥឡូវអនុគមយើងមានទម្រង់ហ្នឹងឥឡូវនេះយើង x + 1លើកជាការ៉េយើងបែកសិនបែកតាមរូបមុនបាទជាមួយទៅជា a ការ៉េបាទ x ការ៉េ + 2 x + 1ដើម្បីឲ្យដឹងថាតួណាតួអុយតួណាតួវៃយើងប្រើតាមរូបមុនអុយព្រីមបាទសំដៅអុយវៃព្រីមអុយវៃបាទ derivative អុយវៃស្មើអុយ derivative អុយគុណវៃ + derivative វៃគុណអុយជាងយើងសរសេរតាមហ្នឹងមកយើងពាក់ derivative ហ្នឹង derivative យើងទៅសរសេរបន្តឡើងហ្នឹងបាទសើកុំ
ព្រីមសង្គមណាអឺព្រីមព្រីមបាទគេបាននេះអេព្រីមអីបាទអញ្ចឹងយើងដេរវេអុយអុយយើងគឺអេការ៉េបូក2អេបូក1ព្រីមគុណនឹងវេវេអឺសង្គុណដល់អេបូកឲ្យអេការ៉េបូក2អេបូក1អាហ្នឹងអុយវិញគុណជាមួយអឺសង្គុណដល់អេព្រីមវិញអេចាំបន្តទៅបានប៉ុណ្ណឹងមកកន្លែងពុធានេះអេការ៉េពេលយើងដេរវេទៅគឺបាន 2x នេះនេះខ្ញុំសរសេរនៅខាងចុងនេះយកមើលមកអើ 2x នេះសរសេរបាទដេរវេទៅថយសាច់គុណអត់ទេសំ2ដេរវេ1 0នេះយើងអត់សរសេរទេគុណនឹង r សង្គុណដល់ x ហើយកន្លែងនេះគឺយើងអត់ធ្វើទេធ្វើឡើងអឺសង្គុណដល់អេចឹងដេរវេវាថយដាក់សញ្ញាដកមកមុខមកនេះអានេះហ្នឹងបន្តទៀតយើងចាប់យើងទៅសេអឺសង្គុណដល់អេចរួមនៅសារវាដូចគ្នាហើយកន្លែងសញ្ញាដកនេះយើងគុណចូលគ្រប់តួនេះមកបាទជាបានបែបនេះបាទនេះយើងបកលឲ្យគេនេះមកចឹងយើងយកអឺសង្គុណអេចរួមអឺសង្គុណដល់អេចរួមនេះសល់ 2x បូក2ដកនេះគុណសញ្ញាដកចូលបានដកអេការ៉េដក 2x ដក1យើងក៏អាចធ្វើបានដែរអានេះមានបូក1ដក1អស់ហើយបាទអានេះបាទអានេះនៅសល់បូក1អញ្ចឹងនៅសល់តែនេះ1ណាអញ្ចឹងចម្លើយចុងក្រោយគឺនៅសល់1ដកអេការ៉េប៉ុណ្ណឹងអញ្ចឹងយើងដេរវេឃើញប៉ុណ្ណឹងអស់ហើយបន្តទៀតគឺយើងធ្វើយើងធ្វើចំណុចបន្តទៀតគឺសិក្សា derivative ទី1សិក្សាឡើងហ្នឹងគឺយើងបណ្ឌិតមើលតិចមើលថាក្រោយយើង derivative ហើយចេញអីគេក្រោយយើង derivative សល់1ដក x ការ៉េគុណ r សង្គុណ x យើងដឹងថា d ជារបស់ a គ្រប់ x ជារបស់ a អញ្ចឹងមកនេះថា r សង្គុណ x ហ្នឹងគឺយើងកំណត់ថាវាធំជាង0វាធំជាង0កាលណាបើវាធំជាង0ហើយយើងសិក្សាតែផ្នែកអេចដកបាទមួយដកអេចលើការ៉េទេយើងយកសញ្ញាតាមហ្នឹងណាបាទចាំយើងយកសញ្ញាតាមវាយើងឲ្យវាស្មើសូនមកដើម្បីរឹសឲ្យវាស្មើសូនយើងបោះអង្គបាទលេខអង្គទៅគឺអេចការ៉េស្មើនឹង1ពេលយើងចង់បានអេចគឺចេញចម្លើយ2បូកដក1បាទអញ្ចឹងតើតារាងសញ្ញាវាគឺចន្លោះរឹសទុយអាបាទកន្លែង x ការ៉េយើងដកអញ្ចឹងផ្ទុយពី x ការ៉េហ្នឹងគឺបូកចន្លោះនេះបូកណាបាទបូកដល់ដែរចន្លោះចន្លោះពីដក1ទៅ1កន្លែងនេះដាក់ដកអណ្ណចុងនេះដាក់បូកអណ្ណអញ្ចឹងបាទក្រៅពីរឹសហ្នឹងដូចហ្នឹងនៅកន្លែងហ្នឹងគឺយើងផ្លិចដាក់ដូចគំនិតដាក់លេខ0ហ្នឹងណាព្រោះជារឹសវាស្មើ0ធ្វើដេរវេស្មើ0ណាបាទគេហ្នឹងប៉ុណ្ណឹងហើយចាប់ដើមឆ្លើយចម្លើយយើងមើលតាមជាក់ស្ដែងមកនិយាយថាពីបាទពីនេះមកដល់នេះហើយនឹងពីនេះមកដល់នេះបើនេះទៅជាផ្នែកតូចជាង0ព្រោះផ្នែកដកពីនេះដល់នេះផ្នែកធំជាង0បើត្រង់ចំណុចនេះគឺវាស្មើ0មែននេះស្មើ0លើហ្នឹងបាទ0ផង
អញឆ្លៃបានមិនបែបហ្នឹងឯងអញ្ចឹងត្រង់គេថាត្រង់បើសិនជា derivative របស់យើង0ត្រង់ចន្លោះ11ព្រោះយើង0គឺមាន2ចន្លោះចន្លោះពី10ដល់11ហើយនឹងពី1ដល់ប៉ុណ្ណឹងចំណែកស្មើ0គឺត្រង់11និង1ហ្នឹងឯងហើយយើងរៀបឆ្លៃឆ្លៃបែបហ្នឹងឡើយមើលរបៀបរកបរមាធិបអនុគមបរមាធិបមាន2កន្លែងដូចអារោរឹកឃើញ2 11និង1អញ្ចឹងយើងមើលត្រង់11យើងមើលសញ្ញាមើលត្រង់11ខាងវាបដូរពីដកទៅបូកបែរនេះចន្លោះហ្នឹងបើពីដកទៅបូកដកវាចុះចុះដល់ពេលវាឡើងឡើងបានន័យថាកម្ពុជាដែលទៀបជាងគេគឺអតិអញ្ចឹងបានន័យថាបើនិយាយពីអនុគមវិញត្រង់ហ្នឹងវាមានអបរមាបាទមានអបបរមាកន្លែងដែលទៀបជាងគេវាចុះហ្នឹងបានន័យថាវាចុះនេះចុះជាអញ្ចឹងបានន័យថាកន្លែងដែលកម្ពុជាវិញនេះអញ្ចឹងកន្លែងដែលទៀបជាងគេទៀបជាងគេហៅអតិអតិនឹងស្មើប្រមាណអញ្ចឹងចង់ដឹងស្មើប្រមាណបាទសំដៅអបមានអតិទេអបបាទទៀតនិយាយអបបាទអញ្ចឹងត្រូវអបប្រមាណគឺយើងយកតម្លៃ x ស្មើ11ជំនួសទៅចូលអនុគមខាងដើមវិញអនុគមប្រធានយើងអញ្ចឹងអនុគមប្រធានយើងគឺ x ក្រេបាទសំដៅ x បូក1ដូចក្រេអឺគាត់ដាក់អីនោះជ្រេរដោះជំនួស11មក11 0 0គុណហ្នឹងគឺ0នេះបាទមួយទៀតត្រង់1បដូរសញ្ញាពីបូកទៅដកបានន័យថាបូកឡើងពេលឡើងហើយចុះវិញអញ្ចឹងកម្ពូលវាគឺអតិខ្ពស់បំផុតតើកម្ពូលខ្ពស់បំផុតហ្នឹងយើងជួសជំនួស1ចុះតើស្មើអីជំនួស1នេះជំនួសចូលអនុគមដើមអនុគមនៃប្រធានគេឲ្យបើយកលេខហ្នឹងទៅគណនាណាតែកន្លែងនេះគឺបូក1បាទសំទោសបាទនេះនឹងបូកទៅអញ្ចឹងនេះគឺបូកបាទ1 1 2 2ក្រេ4បាទ4គុណអឺគុណដល់មួយប៉ណ្ណឹងឯងដូច្នេះតម្លៃអបបរមាគឺត្រង់យើងមើលពេលដែល x ដល់1គឺបាន y អនុគមយើងហ្នឹងស្មើ0អតិបរមាត្រង់ពេលយើងជំនួស x 1ទៅពេលយើងបាន y ហ្នឹងស្មើ4អឺគុណដល់ x បាទអឺគុណដល់1សុំទោសជាច្រឡំឥឡូវយើងមើលបន្តទៀតសង្តានធិរភាពសង្តានរៀបអធិបាយយកដូចជាយកតារាងយើងគំរូតារាងបាទកំរាតារាងសញ្ញាមិញគាត់ថាយើងថែមជួរខាងក្រោមមួយខាងក្រោមគេនេះ fx គឺយើងសរសេរអតិបរមាមិញអបបរមាមិញឃើញ0ហើយឃើញ4.1មួយហើយគូសរូបព្រួយហ្នឹងទៅចុះឡើងដកចុះបូកកើនដកចុះនេះនៅកន្លែងបោះអណ្ណយើងធ្វើហើយនៅឡាញ់លីមីតឃើញវា0នៅឡាញ់លីមីតមិញចុងដែនត្រង់ដល់ហ្នឹងគឺបោះហ្នឹងវិញអូខេយើងមានប៉ុណ្ណឹងហើយបើសិនជាគេឲ្យគូររូបទៀតយើងសម័យរូបតិចមកខ្ញុំនេះអត់សួរទេខ្ញុំគាត់ថាសម័យជារូបវាបែបនេះហ៎វាចុះហើយវាចុះវាដល់ហ្នឹងមកមកដល់ឡាញ់ x0 បាទ x1 បាទ x11 បាទឡាញ់នេះអត់ដល់1នេះ11ណាដល់1ហ្នឹងហើយ0ឡើងមកឡើយនេះអត់រហោខ្ញុំមកកាត់អាផងតែដល់ពេលឡើងមកដល់ឥឡូវនេះ x1 y 4អឺសេកុនដល់1តម្លៃវាជាដូចជា1ជាងវាចុះមកដល់0វិញស្របក្រាមប៉ុណ្ណឹងអូខេអរគុណច្រើនអរគុណសម្រាប់ការតាមដានវីដេអូតាមដានមកចាប់ហើយសូមមានសុខភាពល្អសំណាងល្អគ្រប់ពេលវេលា
ើបើចូលចិត្តវីដេអូឬក៏មានចំណុចឆ្ងល់ឯងអាច comment បើគិតថាសំខាន់គិតថាសំខាន់អាចចុច subscribe ផងដែរដើម្បីទទួលបានវីដេអូថ្មីថ្មីដែលខ្ញុំធ្វើតទៅជាមួយនឹងវិញ្ញាសាថ្មីថ្មីដែលចេញមកជាពិសេសគឺតទៅនឹងបាត់ដប់តែម្ដង